ចម្រើនពរខ្ញុំមកចង់និយាយរឿងបាយបិណ្ឌតិចខ្ញុំព្រឹកមិញគាត់ទេមកលេងហើយគាត់និយាយពីរឿងបាយបិណ្ឌហ្នឹងអាត្មាក៏ចង់និយាយតិចទៅតាមពិតទៅរឿងបោះបាយបិណ្ឌហ្នឹងបើនិយាយខ្លីទៅមិនមែនជាកម្មវិធីអីទេព្រោះនៅក្នុងមេរៀនបោះព្រះអត់មានកម្មវិធីបុណ្យទេខ្ញុំនៅក្នុងមេរៀនបោះព្រះណាអត់មានកម្មវិធីទេចង់និយាយថាអ្វីណាដែលគេរៀបចំតាក់តែងកំណត់ថាត្រូវតែអញ្ចេះត្រូវតែអញ្ចោះបានហៅថាបុណ្យអត់មានទេដល់សំពុតនិយាយទៅពីរឿងចេតនាមួយហើយនឹងប្រយោគៈអាចេតនាមានន័យថាម៉េចក៏ទៅរឿងផ្លូវចិត្តទេចិត្តអ្នកល្អឬអត់ហើយប្រយោគៈវិញនិយាយអញ្ចេះនិយាយថាតើអ្នកធ្វើនឹងអ្នកធ្វើទៅតាមអីទៅតាមផ្លូវកាយឬតាមវិជ្ជាហើយការដែលអ្នកធ្វើជាមួយបុគ្គលណានិយាយទៅពីរឿងហ្នឹងនិយាយទៅពីរឿងស្រែបុណ្យបុគ្គលដែលជាទីតម្កល់នៃបុណ្យចេតនាជាតួបុណ្យសកម្មភាពតាមកាយនិងវាចាដែលជាបុណ្យលោកនិយាយតែអញ្ចឹងតែមិនដែលកំណត់កម្មវិធីទេនិយាយយ៉ាងខ្លីឲ្យខ្ញុំស្រួលយល់ខ្ញុំត្រូវចាំថានៅក្នុងមេរៀនរបស់ព្រះសម្ពុទ្ធអត់មានការរៀបចំកម្មវិធីបុណ្យទេចង់និយាយថាម៉េចចង់និយាយថាអត់មានការកំណត់ថាបុណ្យនេះគេហៅថាបុណ្យអីដូចយើងនឹងបុណ្យស្អីបុណ្យភ្ជុំផងបុណ្យរៃបច្ច័យ4បុណ្យបាំងស្កូលបុណ្យស្អីទៀតបុណ្យដាបុណ្យពូនភ្នំខ្សាច់សត្វបុណ្យហ្នឹងបុណ្យបច្ចុះសីមាបុណ្យឆ្លងសាលាបុណ្យអីនោះអត់មានទេខ្ញុំទាំងអស់នោះអត់មានទេនៅក្នុងមេរៀនរបស់ព្រះអត់មានទេខ្ញុំអាចទៅសិក្សាបានខ្ញុំអាចបើកមើលរកមើលគ្មានទេប្រសាពុទ្ធតែនិយាយរឿងចឹងហ្នឹងតែព្រះអង្គនិយាយពីរឿងចេតនាវិញព្រះអង្គនិយាយពីរឿងមហាកុសលវិញមាន8ដួងបើថាពេលដែលយើងមានចិត្តចង់ជួយគេហ្នឹងពេលខ្លះកើតចិត្តដោយខ្លួនឯងគេថាមហាកុសលដួងទី1ចង់ជួយគេបែបសប្បាយចិត្តសោមនស្សសហកតាំងគេចង់និយាយថាពេលដែលញោមចង់ជួយគេហ្នឹងគឺចង់មែនតើចិត្តនឹងសប្បាយមែនតើគេថាមហាកុសលហើយតើនឹងតើដោយខ្លួនឯងទៀតអត់ចាំបាច់មានអ្នកណាមួយមកទឿនមកបញ្យល់ថាត្រូវតែធ្វើទេអត់ទេនឹងព្រះអង្គនិយាយយ៉ាងវិញដល់ពេលទី2ហ្នឹងមានចិត្តចង់ជួយគេដែរសប្បាយគេថាមហាកុសលដួងទី2ណាចង់ជួយគេម្ដងគឺខ្លាំងហ្មងចិត្តហ្នឹងចង់យកតែមែនតែនហើយវាផ្លែងពីអាទី1ផ្លែងពីទី1ត្រង់ថាមិនមែនទៅដូចខ្លួនឯងទេត្រូវបានគេបញ្យល់សិនត្រូវបានគេណែនាំគេបញ្យល់គេប្រាប់គេប្រងទៅយល់ហេតុយល់ផលទើបកើតចិត្តចង់ជួយគេខ្ញុំសង្កេតមើលលើលោកហ្នឹងមនុស្សពួកខ្លះហ្នឹងដោយអំណាចប្រាជ្ញារបស់ខ្លួនលោកអំសមមកអាស្រ័យនឹងបញ្ញាក្នុងបច្ចុប្បន្នប្រើការពិចារណាច្រើនទៅចង់ជួយគេហ្មងតែបុគ្គលពួកខ្លះទៀតអត់ទេខ្ញុំដូចញោមពីដើមឡើយមិនទាន់យល់អីគិតតែពីរឿងប្រមូលគិតតែពីរឿងបានដល់ពេលស្ដាប់គេពយល់វាហេតុវាផលលើឃើញថាវាអត់ប្រយោជន៍ខ្លឹមសារទេសត្វតែកើតចិត្តអាណិតគេចេះមានការលះបង់អញ្ចឹងគេហៅថាពួកមហាកុសលទី2អានោះយ៉ាងញោមប្រសាពុទ្ធនិយាយទៅពីរឿងចិត្តហ្នឹងទេវាមាន8នោះតែអាត្មានិយាយតែ2ឯងឥឡូវនិយាយ4ចុះនិយាយ4ឲ្យញោមបានស្ដាប់ណាមួយទៀតយើងមានចិត្តចង់ជួយគេដែរចង់សង្គ្រោះគេដែរប៉ុន្តែមិនជាសុបាយចិត្តប្រមាណទេទំហំនៃចិត្តហ្នឹងมันខ្លាំងប្រមាណទេល្មមថាឧបេខាឧបេខាណាមិនមែនសំដៅឧបេខាក្នុងរឿងឈានក្នុងរឿងឧបេខាព្រះរហន្តមែនទេមែនឧបេខាដែលគេនិយាយថាក្តិចហើយមិនឈើអីក្នុងនេះហ្នឹងមែនទេមែនយ៉ាងហ្នឹងឧបេខាមែនយ៉ាងហ្នឹងតែអាត្មាចង់និយាយថាពេលដែលចង់ជួយគេអ្នកខ្លះមិនជាខ្លាំងខ្លាប្រមាណទេចិត្តញោមមើលបុគ្គលលើលោកណាសុចមិនចេះរោមភ្នែកពេករំខានមែនបុគ្គលពួកខ្លះចង់ជួយគេមិនជាចាំងមិនជាខ្លាំងខ្លាប្រមាណទេញោមតាមសង្កេតមើលចិត្តរបស់គាត់កដាលឯងនឹងគេហៅថាមហាកុសលដួងទី3មហាកុសលចិត្តដួងទី3ហើយការទៅជួយរបស់គាត់ហ្នឹងគឺទៅដោយខ្លួនឯងគាត់យល់ខ្លួនគាត់គាត់គិតខ្លួនគាត់សុបាយចិត្តគាត់ទៅជួយគេទៅមិនចាំបាច់មានអ្នកណាឲ្យមកពីយោមកទឿនគាត់ថាត្រូវតែធ្វើត្រូវតែនិយាយត្រូវតែចុះអត់ទេនឹងពួកទី3ណាដល់ពេលចិត្តដួងទី4ហ្នឹងតាមលំដាប់របស់វាគឺថាពេលដែលទៅជួយអ្នកដទៃក៏មិនខ្លាំងខ្លាដែរចិត្តហ្នឹងល្មមគេហៅពេលខាហើយត្រូវបានគេបបួលណែនាំទៀតមានន័យថាត្រូវបានគេបញ្យល់ពីហេតុវិផលសិនបានចង់ជួយគេព្រះនិយាយតែយ៉ាងតិចខ្ញុំនិយាយពីរឿងផ្លូវចិត្តបងតែនិយាយរឿងកម្មវិធីបងអីទេខ្ញុំទៅសិក្សាមើលទៅកុំឲ្យថាអាត្មាជាថានៅក្នុងមេរៀនរបស់ភាសាពុទ្ធទំព័រមួយណាកន្លែងមួយណាដែលព្រះអង្គនិយាយពីរឿងកម្មវិធីបងហើយខ្ញុំបាញ់មកសួរទៀតទេថាដឹកគុណចុះកម្មវិធីហ្នឹងក្នុងមានក្នុងពុទ្ធសាសនាអត់កម្មវិធីបងអត់មានក្នុងពុទ្ធសាសនាហ្មង
ផងតែនិយាយថាបននេះត្រូវតែអញ្ចេត្រូវតែអញ្ចោះត្រូវរៀបចំយេយកត្រូវមុនត្រូវក្រោយត្រូវដាក់នេះដាក់នោះកំណត់បច្ច័យ4អីជាដើមថ្ងៃណាថ្ងៃណាគ្មានទេអោះផងនិយាយតែពីរឿងតួចេតនាទេដែលអាត្មាចង់និយាយនេះផងនិយាយពីមហាកុសលចិត្តណាមាន8 4ដែលខាងដើមអាត្មានិយាយហើយបច្ច័យម្សាទៀតនិយាយ4ខាងដើមទី1ហ្នឹងអ្នកចង់ជួយគេខ្លះហ្នឹងសុបាយចង់ជួយគេខ្លាំងទំហំចិត្តវាធំហើយប្រកបដោយបញ្ញាទៀតចង់និយាយថាគិតឃើញខ្លួនឯងយល់ខ្លួនឯងទើបចង់ជួយគេມັນចាំបាច់មានអ្នកណាមកបយល់គាត់ទេមនុស្សអញ្ចឹងមិនត្រូវមានទេវាតិចណាអានេះគេហៅថាមហាកុសលទី1និយាយពីរឿងផ្លូវចិត្តដួងទី1អភិធម្មណាដល់ពេលពួកទី2ហ្នឹងគឺថាគាត់សោមនុស្សដែរគាត់សុបាយដែរក្នុងការជួយគេហ្នឹងអញ្ញមអញ្ញែមដែរពេញចិត្តដែរក្នុងការជួយគេប៉ុន្តែគាត់ហ្នឹងមិនមែនមកដោយខ្លួនឯងទេពីដើមឡើយគាត់អញ្ជួលអីទេត្រូវបានគេបញ្ជូលទើបគាត់ទៅជួយគេអាហ្នឹងទី2ដល់ពេលទី3ហ្នឹងជួយគេដែរប៉ុន្តែមិនជាខ្លាំងខ្លាទេចិត្តហ្នឹងល្មមល្មមកដាលកដាលគេថាឧបេខាមិនមែនឧបេខាហ្នឹងផ្ទះមកកភ្លៀងឲ្យធ្វើមិនដឹងហ្នឹងមែនទេណាញោមយកចន្លងឧបេខាមិនក៏បានមិនក៏បានអើឧបេខាដែររឿងសង្គមក៏ឧបេខាមានស៊ីអត់ស៊ីមករស់មករស់ដេកតែអោពោះឧបេខាប្រទេសហើយទៅដល់ណាដល់ទៅគេយកទឹកយកដីណាក៏ឧបេខាមែនឈួតតែហ្នឹងអាណាធ្វើអីធ្វើទៅអញនឹងទៅឧបេខាអញ្ចឹងមែនទេប្រយ័ត្នអញ្ចឹងអាហ្នឹងលប់ទឹកឧបេខាមិនប្រែទៅនៅស្ងៀមហ៎ញោមប្រយ័ត្នណាអ្នកខ្លះគេនិយាយថាម៉េចអាឧបេខាទៅរឿងទឹកដីភ្លឹងខ្ចល់អាណាតកាពីបានសម្បីតកាយយើងក៏វាបែកធ្លាយទៅដែរហើយចូលទៅរំប្រទេសហ្នឹងគឺត្រូវតែបាត់ទៅធម្មតាតិចទៀតទៅងាប់អស់ហ៎ឧបេខាមែនទេណាអត់មានអញ្ចឹងញោមតិចឧបេខាអញ្ចឹងថាព្រះបរិញ្ញទៀតមែនទេអូបេខាបែបហ្នឹងរកកន្លែងនៅបានទេខ្ញុំហ្នឹងដូចនឹកឃើញពាក្យរបស់គ្រូសំមន្ទឿនខ្ញុំធ្លាប់ស្ដាប់លោកគាត់លោកថាខ្មែរយើងប្រែខ្មែរខ្មែរមកពាក្យថាខំខំខំហ្នឹងប្រែថាអត់ធន់អត់ធន់ណាមិនចេះច្បាំងមួយណាទេគេយកដីតាំងពីសម័យមហានគរឯណាទល់ដែនចិនឥឡូវសំមកប៉ិចឥឡូវណាគេវល់ច្បាំងច្បាំងខ្លះទៅបើមិនយកមានដីនៅទេលោកថាអញ្ចឹងខ្ញុំដាក់លើលោកនិយាយអត់លោកថាយើងវាអត់ធន់ពេកទៅវាអត់មានដីនៅយ៉ាងខំហ្នឹងល្មមតែតតល់ហ่าដែរអញ្ចឹងមែនខំខំប្រែថាណាធ្វើអីក៏បានមែនទេណាតិចថាឧបេខាអញតាមមេរៀនព្រះអ្វីប្រសាពុទ្ធបង្រៀនមកព្រះត្រាស់ដឹងហើយអង្គុយក្រោមដើមពោធិ៍មើលមេធ្វើអីធ្វើទៅធ្វើមិនដឹងមែនទេណាព្រះមិនដែរចាញ់ទេគាត់ថាព្រះអង្គឈ្នះក្នុងវិធីដ៏ត្រឹមត្រូវព្រះមិនដែរចាញ់ទេពេលណាដែលព្រះអង្គត្រូវអត់ធន់អត់ធន់យ៉ាងដែរដូចថារឿងអត់ប្រយោជន៍រឿងអត់បានការកប៉ៃកប៉ុកព្រះមិនរវល់ទេមួយមាននោះញោមដឹងហើយនៅក្នុងប្រវត្តិពុទ្ធពេលខ្លះព្រះអង្គអង្គុយក្រោមដើមឈើអញ្ចឹងគង់ម្នាក់ឯងពេលយប់អញ្ចឹងកំពុងសមាធិព្រះអង្គគង់គង់អញ្ចឹងមានទេបត់មានគេនិមិត្តខ្លួនជាពស់ប៉ុណ្ណាំថ្នោតចូលឲ្យពួកនោះវាកាត់ដោយម្លាយរិទ្ធនោះគេនិមិត្តខ្លួនប៉ុណ្ណាំថ្នោតគេស្ទុះមកទំហឹងមកតម្រងមករកខាំព្រះណានឹកថាធ្វើឲ្យព្រះអង្គរត់ម្ដងឲ្យផ្អើលណានោះហេលោកអើនោះដល់ពេលមករកព្រះអង្គព្រះអង្គមានទឹកព្រួយព្រឺព្រួយត្រូវរំជើបអីព្រះអង្គធ្វើមិនដឹងព្រះអង្គថាយើងស្គាល់ឯងច្បាស់ណារឿងមានមិនបាច់មកលូបលាន់អីថាគាត់ទៀតព្រះអង្គអត់ល្បល់ទេខ្ញុំក្នុងរឿងចង់ចង់ជួនកាធ្វើភ្ជុះធ្វើភ្លៀងឲ្យដាក់ព្រះជេព្រះផងអីផងមានមារខ្លះតាមមើលតាមចាប់កំហុសព្រះប្រមាណជា3ឆ្នាំញោមដែរដឹងគឺគាត់អត់ស៊ីបាយស៊ីទឹកទេវាថាអ្នកស៊ើបអង្កេតការតាមចាប់ទោះគេអញ្ចឹងណាថាអ្នកការទៅពួកចាបរោះគេអញ្ចឹងមេក៏មានចាបរោះដែរតាមស៊ើបតាមមើលព្រះពេលណាទៅបានព្រះផ្្លៀងផ្្លាត់ណាគឺថាឃើញដល់ព្រះអង្គនឹងខុសតំណងបន្តិចខាងកាយក្តីវិចារក្តីអញចាំទៅបន្តបង្អាប់បងតាមមើលព្រះប្រមាណជា3ឆ្នាំស្របតែព្រះអង្គដេកក៏តាមមើលដែរតើកន្លែងណាគួរចាប់មកបានវារោមឃើញដល់ពេលរោមឃើញវាថ្ងៃមួយចេញមកសារភាពហ្មងថាព្រះអង្គមិនក៏អស់ចាមឯងខ្ញុំកណាតាមដានមើលនឹង3ឆ្នាំហើយរោមឃើញសោះសម្បីតាមីឯងតាមដានមកជីវិតព្រះនៅតែប៉ុណ្ណឹងឯងនឹងឯមេចារៈបរោះមាននៅក្នុងរឿងយ៉ាងចឹងព្រះមិនតែលវលទេហើយយើងទៅចាប់ចំណុចត្រង់នោះថាមើលដែរឃើញព្រះអបេខាដែរបងមិនចេះលវលស្អីហើយឯងស្អីដែរមើលធ្វើតាមព្រះហ្នឹងអត់បាយស៊ីតឡូវមែនទេខ្ញុំតាមពុទ្ធម្ដាយបង្រៀនមនុស្សឲ្យចង់ទេព្រះអង្គឲ្យឈ្នះឈ្នាបទៅក្នុងរឿងមានប្រយោជន៍ប៉ុន្តែឲ្យអត់ធន់នៅក្នុងករណីដែរវាអត់ជាប្រយោជន៍រឿងដែលអត់ប្រយោជន៍ទេត្រូវអត់ធន់ចង់និយាយថាឲ្យវារំលងឡងទៅកុំតតបាច្រើនពេកប៉ុន្តែមិនបានន័យថាខំខំនឹងប្រែថាល្បល់ឯងខ្ញុំប្រយ័ត្នណាប្រយ័ត្នលងទៅក្នុងសម្ដីគេណាខ្មែរយើងប្រែថាអត់ធន់មិនចេះតបតគេថាល្អណាថាសើចាញ់បោកគេទៅជាសុបាយក្នុងរឿងចង់ទៅ
chỗ mà dân chỗ kỳ ta sao ấy tới chỗ dây ta lót mà quên nhỉ tham gia cái trong dây tha rương mê rương ấy đấy nè vì biên chẳng mềm hay vì tam rồi rương bè còn có ọt thôn được nông cả này ọt mình phải giàu còn tái nốt một men chiều pk kha đây mình men chiều pk kha đây là sang phút bằng riêng dương tì ao dương từ thương trong này dương chiều bật thôi trốn miền rừng trời top to top to rừng rồi kho rồi trời trời đặt vừa khỏi đằng kho trời đằng trời trời đặt chi nè bằng rừng chẳng nhung bà mình chẳng thấy rùm cả đây bà mình rồi kho rồi trời đây nhung rùa cả rồi kia chơi tới chi nè thấy anh chơi tới chai cho lâu được chơi tức nên để áo thọ bể hay bỏ một riêng ở pk nhá nhiệt ma còn là trong chi liền dây bro pk tha ca thôi bon bọc đầy pk trong dây tha mình sợ gì sao mà nó pk mình sợ chia miền chặt kêu kha pk đẹp là trong chui cái chất cả đá là mô quất chặt lỏ nữa còn tay mình chia bài chất pk cái tha mình sao mà nó hay hai cái chui kể từ đào ca vô bọc quất cái hai tháng hào của xó đuông tỷ bảy cái xó là chất đuông tỷ bảy nẹt kha tiết quất trong chui kê bọc cọp đầy chất pk này tại bị đào nói còn mình đại bàn vô lên quạt trật bàn kia bình vô cái đặt tướng đi tớ quạt tật vừa anh đi cái tham ma của sót cụ tị buồn nó sót là buồn tiệt và sang phút giây tập rừng chơi chết tay nhung họ miền rừng cam bị thi bọn ấy đúng không mà đại miền cam bị thi thì nhung trật đằng nữa bài tập một số lô thế đấy đào số lô để con bọn này bọn nông quân đất na on bọn này bọn mau bị na nè na bằng cá thả bơi hàm đại bằng cá cam bị thi thì bơi hàm đại miền tiếp chọn cam bị thi đúng không còn giây tập rừng chơi chết hơi nắng vô kẹ say tới vô kẹ nữa tí pí vô kẹ trong dây tha nhẹ khác thơ sẽ cam một phép tam lời cài bọn khác thơ sẽ cam phép tam bị trả đôi vào sang phồn gì bị bọn những cái và thốt đỏ giống say khác tam lời cài được tiền chạy tiến tới tầng pí còn mà tiến cứ chạy tới tam tầng đầy mấy đấy tam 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 bị trả vô kẹ tam bị trả đợt bị amy sẽ tiến phụ là bọc sĩ ao tam cài sao phê vấn đề anh ấy sẽ tạo đường lời cài nào đọc về sách lại tạo đường phơi cài áp chai như nào bấm ra cái nhiều miền chặt trong chui cái trong thằng kêu cái tầm ra cái để chui đọc tục thời đại bảo kê anh ấy tam phơi cài nữa sách tiếp tam phơi cài áp chai như nào với dìa với chặt bấm ra cái áp chai như nào kêu cái lực động càng kê anh ấy tam phơi cài cho anh phụ anh khác để tam phơi bị chả để tam phơi bị chả đúng cứ phụ thọ tê sơn à phần vô thua mẹ nè bắt thì tiền chạy dùm lê dùm nét đắng cả dùm lê cho đầy lo ok thì thưa tam luôn nữa thò mà tê sản á thò mà xạ bản nạ đạp thua có ông dây tới bữa nâng cái vì cha cái vì cha hóa ông dây mùi tiện dây bữa rương bộ cô đại dương đồng còn bọn bằng dây bữa rương tiên và sang phố tầm đáy nhạc bộ cô phê phụ nít của bầu chia anh em của bầu chia thì nhóm đại lưu lúc sâu phì giá xe và nà cho phía lên năng và để ta năng cho xe và nà đấy đại lục cha mà sâu tẹt nhóm là tự bon đong đong cái thả mấy bục cô nít chứ bục cô pia là mình cua cục tê bục cô nít cua cốc và bong chỉ bưng bục cô thả na cua trâu nam cua trâu dây sợi một bên thả nơi không biết đến bao sam phốt bong thả dây bưng cam bị thi bón này dây được bưng chết tận á tôi vô kia này anh tôi tam cái rồi bị chá thả nâng bục cô đây này anh cua bầu chía rồi cua bầu chía dây đã bay đó còn là mai dương tay nhóm chết ta đã mua hình chết cho hình chết cho mua bon đi bon luôn chết nó miệt thả đấy mình là phần nó hay cầm nọt phải chạy bốn tiện cầm nọt pê được bọn ấy bọn mọi pê ngày cầm nọt pê nó cầm pê ngày mình thử cả ngọt liếm bữa thằng mọi chơi xí bái mà xí bái bán đấy ô thằng mọi biên này chưa ở bàn ở đây đặt bài xí đi tôi thằng pê ngày cái bàn bài xí nên phải tới chẳng biết bọn pê ngày bọn mà rời ngày chỗ nắm có miên cầm nọt ngày chôm bân có miên cầm nọt ngày cho xây mà mình phần nào mà phần nào hay cầm nọt ngày hay cầm nọt tuột tiện đội bọn phải chạy bốn ra lô bạc quạ trời đã xây là bọn chạy bốn vào kia trời tạm mà cha cái bạc quạ bên đó nhưng họ thử bọn phải chạy bốn trong đại kinh cái thứ đấy trời miền xây là bọn phải chạy bốn kia trời miền là kha ta là đọ sà lòng ấy bảo kê nó mà cặp pu của bọn này à cro của bọn na cái đại ao từ thử bọn phải chạy bốn nó trời đã tạm đồng mỏng năng là na cái bạc quạ mọi cái nông nông miền tây này miền chưa đó này cầm nọ phải chạy buồn phong cầm nọ bực cồn phong trời ta môn lô cầm man ong trời ta hai cha trời ta hai dây ta bây giờ hôm nay phần riêng dòng tê
ព្រះអង្គមិនបានកំណត់ថ្ងៃកំណត់បច្ច័យ4កំណត់អីទេព្រះអង្គនិយាយទៅពីរឿងចេតនារបស់អ្នកមានប្រមាណលំដាប់ហើយប្រយោគៈរបស់អ្នកមាន2កាយនិងវាចាហើយបុគ្គលដែលអ្នកគួរបូជានិងមិនគួរបូជាបុគ្គលមិនគួររាប់ណាមគួររាប់ព្រះអង្គនិយាយទៅរឿង3ហ្នឹងតាប៉ុន្តែយើងទេជាអ្នកដាក់ឈ្មោះប៉ុននោះតើតើរឿងបាយបិណ្ឌដែលអាត្មាចង់និយាយនេះរឿងបាយបិណ្ឌហ្នឹងតាមដែលដឹងមកព្រះរាជាទេព្រះរាជាស្ដេចខ្មែរយើងទេព្រះអង្គច័ន្ទរាជាហ្នឹងព្រះអង្គបង្កើតកម្មវិធីដាក់បិណ្ឌនេះហើយព្រះអង្គនឹងយកតាមលំនាំណាថាយកតាមលំនាំព្រះវិន័យនៅក្នុងព្រះវិន័យលោកនិយាយចេះលោកនិយាយពីការចូលវស្សារបស់ភិក្ខុខ្ញុំយល់ហើយ3ខែហ្នឹងណាលោកមិនអាចទៅណាឆ្ងាយទេលោកនៅតែក្នុងវត្តហើយភិក្ខុសម័យមុនវាមានចំនួនច្រើនណាស់ក្នុងវត្តខ្លះចូល1000អង្គឯណោះមិនដូចយើងនៅពី3គ្រាប់អញ្ចឹងទេដល់ពេលលោកនៅក្នុងវត្តវាច្រើនអង្គពេកលំបាកដោយបច្ច័យ4វាមិនពិបាករស់ខ្ញុំយំសាក់កឹតមើល1000អង្គនៅក្នុងភូមិតែមួយខ្ញុំទៅបិណ្ឌបាតមើលទៅបិណ្ឌបាតបានប្រមាណទៅហើយអ្នកស្រុកឥណ្ឌាផងមានទៅមានឯណាផ្ទះខ្ទមដូចតែក្បែរយើងហ្នឹងដល់ពេលពិបាកអញ្ចឹងពេកមានកហបដីមានសេដ្ឋីខ្លះហ្នឹងគាត់បានចូលទៅរកភិក្ខុសាមណេរដែលនៅក្នុងវត្តតាមដែលគាត់គាត់ចិត្តណាហើយគាត់ទៅនិយាយជាមួយគាត់ថាដេចគុណនៅចាំភាសាក្នុងកតកណាអញ្ចឹងមិនបាច់ទៅបិណ្ឌបាតទេចាំខ្ញុំកណាអ្នកគិតគូបច្ច័យ4ចំនួន3ខែបណ្ដោយគឺថា3ខែហ្នឹងគាត់ធានារ៉ាប់រងឲ្យទៅនៅក្នុងកតគាត់ប្រហែលអង្គនៅក្នុងកតកណាគាត់ដែលកណាធ្លាប់ធ្វើណាកណាមិនមានសមត្ថភាពចំទាំងអស់ទេប៉ុន្តែប្រហែលអង្គ10អង្គនៅក្នុងវិហាររបស់កណាគាត់របស់កណាហ្នឹងដែលកណាធ្លាប់សាងហ្នឹងខ្ញុំកណាអញ្ចឹងតែម្ដងគឺថាយកចង្ហាន់មកប្រគេនបងដូចគុណមិនបាច់ទៅខ្វល់ខ្វាយទេវាមានអាហ្នឹងខ្ញុំសម័យឥណ្ឌានៅក្នុងព្រះវិន័យមានអញ្ចឹងខ្ញុំទៅសិក្សាព្រះវិន័យឃើញគឺថាគេនោះនេះចាត់គ្នាមកក្រុមមកក្រុមអ្នកណាក្រទេគេរួមគ្នាមកក្រុមមកក្រុមអញ្ចឹងធ្វើចង្ហាន់ប្រគេនអង្គណាដែលនៅក្នុងកតរបស់គាត់រួមរួមគ្នាចុះចំនួន3ខែ3ខែតែម្ដងដល់ពេលព្រះរាជាអង្គយើងនេះព្រះអង្គប្រកបដោយធម៌ចាន់រាជាហ្នឹងលោកអេប្របាទអង្គណាទេនេះអាត្មាច្រឡំតិចដឹងអីព្រះរាជាអង្គណាទេខ្ញុំមិនថាចាន់រាជាទេអង្គណាទេមកច្រឡំទេប៉ុន្តែដឹងព្រះរាជាហ្នឹងដូចឈ្មោះលោកទៅចង់ច្រឡំលោកព្រះអង្គនឹងលោកប្រកបដោយធម៌លោកចង់ឲ្យអ្នកស្រុកយើងឃើញចឹងដែរពីសម័យដើមហ្នឹងពីមុនពីមុនហ្នឹងគឺពេលលោកចូលវស្សា3ខែហ្នឹងគឺថាគេធ្វើកម្មវិធីដាក់បិណ្ឌរាប់បាតលោកចំនួន3ខែតែម្ដងតែប៉ុន្តែពេលមកខាងក្រោយពេលអ្នកស្រុកវិលពលស្រែចម្ការទៅទៅមួយរួចបានកន្លះខែអាចចង់ក្រោយនោះហើយគេយកលំនាំតាមណាថាគេយកលំនាំតាមព្រះវិន័យនោះតាមរឿងដើមដែលធ្លាប់មានហ្នឹងថាកុំឲ្យលោកពិបាកឥឡូវយើងអ្នកស្រុកហ្នឹងនរគ្នាចាំលោកតែម្ដងទៅយកចង្ហាន់មកប្រគេនលោករាល់ថ្ងៃលុះដល់សម័យខាងក្រោយក្រោយតាតានឹងគាត់បង្កើតកម្មវិធីដាក់បាយបិណ្ឌនឹងទៅហើយកម្មវិធីនេះគ្មានអីទេបើនៅក្នុងវត្តអាត្មាព្រឹកឡើងយាយយាយមកសមាទានសិលណាគាត់មកភ្ញាក់ពីយប់ឲ្យគាត់មកសូត្រធម៌សមាទានសិលហើយប្រគេនចង្ហាន់លោកពេលព្រឹកដល់ពេលថ្ងៃឡើងហ្នឹងគាត់សូត្រធម៌រួចគាត់យកបាតរបស់លោកហ្នឹងប្រមាណអង្គទៅដាក់តម្រៀបហើយគាត់យកបាយដាក់គាត់យកបាយដាក់ហើយលើប្រគេនលោកបាយដែលសេះសល់ក៏ដាក់ចាន់ដែកដល់ពេលលោកឆាន់ហើយគាត់ចែកគ្នាហូបទៅมันមានបាយណាមួយដែលយកទៅចាក់ចោលតាមពហិយតាមខឿននៃកម្មវិធីបោះបាយបិណ្ឌអីពេលយុគគ្មានទេអូលោកបងថាបាត់បងអងដួងណាត្រូវបាត់អងដួងក្នុងកណាច្រឡំមិនបាត់ចាន់ទីជាចាន់ទីជាយូរហើយបាត់អងដួងអានឹងយើងយកលំនាំអញ្ចឹងទៅខ្ញុំតាមពិតទៅគ្រាន់តែចង់ចាំលោកហើយយកចង្ហាន់មកទំនុកម្ដងទេប៉ុន្តែយើងបង្កើតកម្មវិធីរាប់បាតសមាទានសិលចាក់មីក្រូស្អីស្អីណាដល់តែមែនតែនវត្តខ្លះនឹងយកបាយទៅបោះតាមវិហារផងភ្ញាក់ពីយប់អានោះអត់ត្រូវហ្មងដាច់ខាតបណ្ដោយអត់ត្រូវសោះហ្មងបើសិនបើញោមយកចង្ហាន់មករាប់បាតលោកត្រឹមប្រគេនលោកវាមានប្រយោជន៍បានលោកឆាន់ហើយចង្ហាន់ដែលសេះសល់គឺយកទៅហូបខ្លួនគាត់ទៅចែកឲ្យពួកអ្នកអត់ទៅកន្លះខែណាមួយឆ្នាំមានម្ដងបើមិនធ្វើក៏ហីទេគ្មានអីធំដុំទេបើញោមមិនធ្វើក៏ហីទេគ្មានថ្ងៃណាដាក់បិណ្ឌថ្ងៃណាមិនដាក់បិណ្ឌទេឲ្យលោកបានបាតរាល់ថ្ងៃទេគ្មានទៅខុសអីគឺថាភូមិញោមមានលោក3 4អង្គបែរទៅដាក់បិណ្ឌទេលោកមកបិណ្ឌបាតតាមផ្ទះហ្នឹងមកព្រឹកមកព្រឹកចប់បាត់ព្រោះអាហ្នឹងយើងបង្កើតទេញោមបង្កើតដើម្បីឲ្យស្រួលតែឥឡូវបើអ្នកស្រុកវាមានទុក្ខធរៈវាលំបាកវាក្រដែរយើងទៅខំប្រឹងរសានោះទេមិនធ្ងន់ងាត់គាត់មកហើយពីសម័យដើមតែលោកថាគេធូរធារណាម៉ែយើងវិមុនថាបើក្រក៏ប៉ិតតែប៉ុន្តែវាសល់ពេលសល់អីច្រើននោះវាសបោធនធានស៊ីចុកដល់ពេលយើងក៏អាចធ្វើយ៉ាងបានប៉ុន្តែសម័យនេះរកស៊ីដកដង្ហើមចឹងមិនរួចអញ្ចឹងមានពេលណាទៅរាប់បាតលោកនោះដឹកគុណមកមុនបិណ្ឌបាតតាមផ្ទះទៅគ្មានដាក់បិណ្ឌមានអីទេវត្តណាមិនធ្វើក៏មិនខូចដែរខ្ញុំគ្មានចុះនរកប្រែតណាអត់ទេហើយរឿងប្រែតណាមកទួញត្អូមកទួញថ្ងោឯណាដាក់រោគតាមវិហារតាមអីនោះគ្មានទេគេចេះតែធ្វើទេអានោះក៏ដូចញោមម្នាក់អីដែលគាត់ចំណាំស្មោកនោះណា
តាមពិតទៅប្រែតនោះគេមិនស៊ីបាយណាអត់ទេបើនិយាយពីរឿងប្រែតមិនមានប្រែតណាស៊ីបាយទេប្រែតចេះស៊ីបាយទេញោមប្រែតតែហៅថាប្រែតពិតប្រែតដែលចង់និយាយថាប្រែតដែលញោមចំណាំនិយាយនោះអត់ចេះស៊ីបាយទេពួកនោះរស់នៅដោយកុសលតាគេមានកម្មជាអាហាររបស់គេមានន័យថាពួកនោះចេះតែអនុមោទនាបុណ្យទេមិនចេះរើសបាយស៊ីដាក់ចូលមាត់ទេពួកប្រែតនោះនឹងវាមិនដែរឃើញផងតាមពិតទៅមិនដឹងណាគាត់ថាសភាពពិតនៃប្រែតនោះគឺអញ្ចឹងអត់មានស៊ីដុំបាយទេខ្ញុំមើលខ្លួនឯងទៅខ្ញុំយកទៅចោលតាមហៀមខ្ញុំឃើញនៅណានៅពីហៀមមិនដែរអស់ណាម្ដងមែនឬយកស្ដាយវិញចង់តាបាយនៅតែបាយហ្នឹងគេស្មានប្រែតណាទៅស៊ីបាយទេអាពិតប្រែតវាមាន4អាត្មាខ្លប់ញ័យហើយប្រែតទី1ពួកអ្នកស្រីឃ្លាននេះអ្នកក្រសុំទានតាមខ្នល់តាមអីហ្នឹងណាកបុតដៃកបុតជើងជ័យចាស់កូនក្មេងអត់មានទីពឹងនោះពួកនោះត្រូវការបាយណាឃ្លានណាក្នុងពោះនោះទៅតាមមេរៀនរបស់ភាសាពុទ្ធតាមធម៌ណាលោកធ្លាប់និយាយថាបុគ្គលប្រភេទពួកហ្នឹងរស់នៅតោកយ៉ាអញ្ចឹងលោកហៅថាប្រែតបច្ចុប្បន្នលោកហៅថាប្រែតដែរនោះដល់រដូវដាក់បិណ្ឌខ្ញុំចាំមើលមើលតើណាខ្លះតើជាប្រែតជីកទៅឡានតាមភ្នំមិញឃើញស្គួតអលីអលីដើររើសសម្រាមរើសបាក់រើសបាយហូបតាមខ្នល់នោះរើសបាយស៊ីនោះអានោះឯងគួរដល់ការណិតគ្មានទៅមើលតម្លៃណាពេកទេឯណាអង្គុយទៅមើលតម្លៃអូគួរឲ្យរឿមគួរឲ្យនែឯងមិនដែរសមគួរអត់ទេពេលណាណិតខ្លាំងពេកឲ្យទៅវាមិនអស់ប្រមាណទេគ្នាវាលះហាមឲ្យស៊ីទៅជួយទៅតាមកម្លាំងរបស់ញោមម្ដងម្កាលដែរឲ្យតែបានគេខ្លះយើងខ្លះទៅកើតមកជាមនុស្សដូចគ្នាយើងវាមានភ័ព្វជាងគេគ្នាវាអភ័ព្វដោយសារអំណាចបាបនំប្រែតែញោមជិះទៅតាមជើងភ្នំក្តីតាមកន្លែងកសានក្តីតាមខ្នល់តាមអីនឹងឃើញតែញយទៅអាមាឃើញតែញឹកនេះអត់បាយស៊ីនោះណាប្រែតហើយនំហ្នឹងគេថាប្រែតក្នុងបច្ចុប្បន្ននោះគួរតែសង្គ្រោះអ្នកនំខ្មែរយើងត្រូវសង្គ្រោះនំព្រោះខ្មែរយើងប្រទេសក្រប្រទេសក្រវាសម្បូរប្រែតទាំងឯងហ្នឹងគេហៅថាប្រែតគួរឲ្យបាយប្រែតទី1ជាប្រែតគួរឲ្យបាយប្រែតទី2ប្រែតគួរជេរមរាយប្រែតពួកណាពួកមនុស្សដែលរស់នៅមានដៃមានជើងដូចគេដែរមានកម្លាំងកំហែងមានយុសាក់ច្រើនរស់នៅផ្លាញគេគេថាពួកមានចិត្តជាប្រែតទាំងធ្វើនឹងទាំងធ្វើអាក្រក់ថោកទាបអាទាំងធ្វើរបស់នេះឯងសំហៅថាឯងជាប្រែតពួកប្រែតវាថោកទាបដែរនោះហើយដោយអំណាចអំពើបាបដែលអ្នកបានធ្វើនឹងវាត្រូវកើតជាប្រែតទាំងមកហើយរឿងទៅកើតនៅណាមែនឹងញោមមិនអាចដឹងទេអាត្មាក៏មិនច្បាស់លាស់ដែរប៉ុន្តែប្រសាមពួកធ្លាប់និយាយអញ្ចឹងបុគ្គលដែលធ្វើទាំងធ្វើកម្មបែបនេះនាំឲ្យកើតជាប្រែតបុគ្គលដែលធ្វើទាំងធ្វើកម្មបែបនេះនាំឲ្យកើតជាឆានប្រសាមពួកធ្លាប់ទាំងអល់បង្ហាញអញ្ចឹងពួកព្រះអង្គច្បាស់លាស់ក្នុងរឿងនោះបុគ្គលដែលធ្វើទាំងធ្វើកម្មបែបនេះនឹងកើតក្នុងនរកអញ្ចឹងបើអ្នកឯងកង់ទៅកើតទៅហើយអ្នកឯងមិនចោលទាំងធ្វើកម្មបែបដល់កង់ទៅកើតក្នុងប្រែតនរកអញ្ចឹងហើយហើយគេហៅថាមនុស្សសពេតោមនុស្សនេះណាហៅថាមនុស្សសពេតោមនុស្សប្រែតទោះបីតាគ្រៀងកាយនៅជាមនុស្សដែរបានហៅប្រែតហ្នឹងនឹងហៅប្រែតគួរជេរមរាយសពថ្ងៃដំបូងណាប្រែតមានឡានមានលុយមានផ្ទះវិឡាមានដីរាប់សិបហិកតាអំណាចជួសាក់ប៉ុណ្ណឹងហើយស៊ីមិនចាយទៀតប្រែតខ្ញុំដឹងណាលោកនិយាយពីរឿងប្រែតពិតក្នុងពោះរបស់វាដូចដើមឈើដែលយើងដុតភ្លើងវាក្តៅកុហលខាយខាងក្នុងវាឃ្លានប៉ាន់ស៊ីអីមិនកើតទេបានតែឃ្លានឃ្លាននោះកម្មវាចិត្តទៅអញ្ចឹងអង្គុយតែវាឃ្លានឃើញអីក៏វាឃ្លានដែរដើរៗទៅលើទឹកហូរក្រាក់ក្រាក់ក្រាក់ទៅមិនដឹងទឹកនៅណាចេះដើររកមិនដឹងទឹកនៅណាដើរទៅឃើញស្អីណាដុំលីមុខដុំអីអញ្ចឹងទៅស្មានតែចំណៃចេះតែឃ្លានស៊ីមិនកើតផងគេថាប្រែតវាមានក្តីប្រាថ្នាខ្លាំងដល់ពេលមនុស្សពួកខ្លះខ្ញុំគិតមើលមានលុយមានឡានមានអីគ្រប់គ្រាន់គាត់រស់នៅក្នុងសង្គមសពថ្ងៃបើគាត់មកស៊ីមកចុកខ្លួនគាត់ហើយគាត់ទៅលេងឲ្យគេស្រួលទៅអត់នៅតែប្រមូលវាឃ្លានខ្លាំងពេកគេថាប្រែតអានោះឲ្យរុញគាត់ឲ្យទៅកាត់ក្នុងប្រែតនោះណាមកវាគាត់ប្រាថ្នាពេកខុសគ្នាអត់ខ្ញុំអាមួយរាងកាយអាក្រក់ក្នុងពោះវាកាហាវកាហល់កាហាយរកអីស៊ីមិនបានឃើញអីចង់តែចាប់ស៊ីដល់ពេលឥឡូវនេះមានស៊ីមានចុកគ្រប់គ្រាន់ប៉ះតែនៅតែឃ្លានលេងប្រែតដូចតែគ្នាអញ្ចឹងប្រែតដូចតែគ្នាគេថាមនុស្សទៅពេតោមនុស្សប្រែតសពថ្ងៃនឹងរស់នៅនឹងកេងប្របាញ់គេហៅមនុស្សប្រែតនឹងប្រែតពួកទី2ឃើញខ្ញុំដែរឃើញក្នុងបច្ចុប្បន្នធ្លាប់ឃើញអត់ប្រែតឃើញតាចំណែកប្រែតពួកទី3គេនិយាយពីពួកអ្នកស្លាប់អ្នកណាក៏ដោយឲ្យតែបែកធ្លាយកាយទៅបើលៃថាពេតៈនឹងភាសានឹងប្រែថាអ្នកលះចោលនៅខណ្ឌ5ដោយអាត្មាអញ្ចឹងពេលបែកធ្លាយខណ្ឌទៅគេថាពេតោហើយញោមក៏ដោយពេលដែលងាប់ទៅគេថាពេតោហើយប្រសាមពុននិយាយថាបុគ្គលការរស់នៅជាមួយគ្នាធ្លាប់ឃើញអនុសាវរីយ៍រលឹកដល់គុណដែលគេធ្លាប់ធ្វើដល់ខ្លួនលោកបុគ្គលណាមួយបែកធ្លាយខណ្ឌទៅគាត់បីធ្វើនៅតកណាទៀតដើម3ប្រែទាំងឡាយប្រសាមពុននិយាយដើម3ប្រែទាំងឡាយខ្ញុំនិយាយថាពួកណាដែលងាប់ទៅអាណាដែលបែកធ្លាយខណ្ឌទៅហៅថាពេតៈទាំងអស់ខ្ញុំដែលលើលោកសោតទេនោះជាពាក្យរបស់ព្រះប៉ុនលោកយកមកសោតណាយកលោកយកមកសោតបល័យខ្ញុំដឹងរឿង
Cả là tia sẽ mê, ca sẽ mê như tên mất ta sẽ khá cho mê, nó bởi lúc vậy thật đặng. Bộ cô là ca đã lực khơi nơi ô bà ca đã côn đầy lô bàn phơi tốc đọc luôn nông ca môn tháng là nếp bàn phơi côn đi đọc anh, là nô bàn phơi côn nô đọc anh. Đôi chân này hãy cứu ai tiệm khi nà tiên nằm bây prai thằng này trong dây thạ, phơi bọn của xo hết. Và các nơi đây lọ nằm bây ai prai phụ nông anh mô thần đìa, mình thà kì sạp hãy cắt ấy cái đòi. Và sẵn bà kê đắng nữa. Kê nâng anh mô thần đìa sẽ đầy lọ bọn nè, hai sẽ đầy lọ nó, nông lời chất bỏ kê nâng chỉnh chậm kì. Để tạm cho bạc cầm. Nó hai tập bê tạ, nhưng tăng nhôm tăng thamá hai tập bê tạ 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 bê bộ nè thôi kêu thôi mò đòi trời bộ mày cha đã thế sao tức là cùng kia tha ao bật lấy ao yon ao sạ đặt này đặt môn nó cứ tất cả đàn ông lọ miền màu chẳng nên là bộ vinh bạt dạp trên kia này mày cha đã thế tí bốn là rỗ tí tí bảy là rỗ đập tí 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 bảy hôm bốn nó vì miền vinh bạt là rỗ prai là tí bảy cứ prai tị bốn cứ đề cha này ở trái mà này anh à rừng prát mềm mềm miền trọng mềm tại nhóm trợ đăng tha tôi chỉ vì miền nơi này cả đời nhóm trợ đăng tha bộ này mình chơi được bài gì thì nhóm chạm tục ọt miền một đào được bài na tam thời liên hiệp đây ọt miền tây chơi từ rừng ăn một tuần nữa bon tại mình chẳng nhóm thơ lo thằng bà mán nhóm ở từ sạ cứ nhóm do một bà ca bắt mà đúng khan này nhôm dầu tại đây lo nó màu bạc cam, bạc thắm cái hào từ sẵn nhôm đại lưỡi bị đào từ đây, u tơ trường tơ đã sẽ nâng so trường so vì sao mà lấy u tì sẵn, u cũng phải thả lược lại, tì sẵn phải thả bằng hàng, u tì sẵn thì sao nó phải cho nếp phải thả lược bằng hàng sẽ đầy lo để nẹp bàn phơi nó bạc kê phong, bạc kê nâng bàn vô bàn đắng ở bạn đi sai thì đầy lo bạc kê miền đáy kê nâng phần chất đầy lo bọn nẹp lúc mà kê phân chất ở đây lo bọn nẻ nó đồn chất để phân chất bạn đúng không ạ? Cái hạt thác của xó là chất. Nhưng kê có miền của xó, à dương nẻ thơ nó có miền của xó là dương thơ lo bị xó là muối nữa. Dương cho ngoài kê nó ban lo đấy, dương dâu rừng tập rạp kê đau chất cho ngoài kê lo nó có xó là muối tiết. À kê nó mà đây lo đây lo bao giờ nó có xó là muối tiết. Đôi ca chầm lòng tiền, lương chạy vì môi từ môi vì môi từ môi vì chạy oa thì. Chầm lòng tiền ná chứ đơn tiền đúng. Dương thơ sẽ đây lo tâm này anh. Dương sẽ đây lo bọc luôn bọc các tam sử dụng. Các tam ca lai, ca cái nó tập quan sọc xài nó ai vừa ở chôn đợt tây rọp quan rọp mờ nè đăng thì sẽ đây lo bao giờ hết bệnh chặt này thế còn này thứ lo nè đối độc tây ngày muốn nó để quạt chuối về còn theo bộ pha mà dù hỏi nó sẽ đây lo bao quan trong tập ban kia xe kì bằng học kì sai to to nếu tôi nhẹ đại miền ông bạn đi sai này lo sao tập bệnh chặt trong tập vừa bao quan trong gần ai dương bệnh chặt ca chuối bao quan nó cứ dương lo này còn tham viêm đỏ quạt quạt tròn chuối cộ mà nó còn về còn theo bộ pha nó quạt miền chặt lo trong thằng kêu kê hết quật phơi tiền trong này dương ban chuối dương ban chuối dương ban trăm tập đắng dương ban trăm tập đắng của bên chân ông thừa vơ bao quật này đâu phải dương lo đôi từ kia nhau lòng chấn là bị lo đôi từ kia việc chạy sạp sâu thì phần người tràn pe ná tràn từ pe nữa mà dương ban lộ bộ má đôi ca oi phơi tiền oi bị môi phơi tơ phơi tơ phơi tơ biển chạy oa thế còn là dây ta khác quật thắt bón quật phơi hói nơi non này còn màn phì rồi màn phì rồi đôi bị quật chạy từ kê khác quật thắt oa khá hay giờ tới nữa này giờ bọn trong class giờ bọn anh đang chui ở miền này ở miền trong này anh nói về chân này nhúng nâng hai tập bài bộ tị buồn rừng bay bắn nâng tham ăn dây dạng thầy tha phải chi ong dưỡng chỉ nẹp bằng cao tê quạt giờ lồng nón tám về vị nấy đại bà sợ bà sẽ cao sao mày muốn kì giờ chẳng hạn từ kì lúc nông quạt tại bắt đầu bay khai được về hàng tròi mẫu dương thứ tám mình đôi quạt thế dương thứ ta cả là khai tê hỏi cảm bị thi bảo kê nó sầm khăn một phát cứ bảo kê chẳng hạn lốp chăn đã bắn nó nè còn là bảo kê chẳng hạn lốp chăn chọc còn là còi còi nó kì vô từ na bảo cá in cảm bị thi bỏ bài bỏ ấy cái thợ bài nó bài tân áp không tòa bài tân áp nhiều màn tài sĩ cả đó bài sai plan chơi gì mình phụ nữ luôn co tân áp ta cái thợ tài sĩ bài tân áp ở nhóm tính bài tân áp bảo kê đúng không à lấy về từ chỉ tầm điểm tầm loa vì từ chỉ đọc năm thôi sân bài nhóm thái cả na và chụp viêm mò má này phụ tùng lọt thơ mò lọt chân nam là lấy công dọ bài được bọc dọ co mình công dọ bài dọ co tới đã rơi nè đã chặn đai từ mà nè mà gặp bong mà gặp bong
là về chọn cam vị thị đã bận nó dùng co nó tự chạy mưa à lấy lục ta thì dưới miền mà rồi cua xa nông một ngày mà cặp bông à lấy nông một ngày mà cặp bông mà rồi cua xa bớt xin mình nè mà cua xa mà cặp bông vì mà rồi cặp bông nè hỏi bày khai đó mình tích gì nè đấy mình bày khai cứ lạc khai mình tích đi vì trộn bơn cặp bông đó đó về dân thương mấy chứ cho con cặp bông đó là bây giờ thương mấy tử thay dương co tăng ngon tới chai mưa ta phun dương biên prai đọt gặp con ta ta đào mưa phun dương biên prai này lục thả prai miền buôn ta anh đào bên đất mưa thì mưa phun dương miền là nam mũi thứ sơ lùi đào xây bò kê để xây co cái gì đấy miền câu này nghe là ngạ lùi gục miền trái thứ sơ gồm cả cả tiền ta miền ọt bởi quận cha na cái này phun dương miền miền nẹt cro là tới chặt vì nẹt dây ta miền câu nan chấm đấy câu chòm gì rồi chòm được so với nẹt dây ta nó được tàu mũi cái nữa là tiền tới miền nam buông mai ở đây lên nơi tập cồn xây mình ai nhận từ dân nông ngói phải đó là hàm ấy nông phù dưỡng giờ tới cháy đúng không phải nông xì to to rồi bàn xì nơi chúng buông một dương hơi dương khơi là bài chặt tiền co bao giờ khát đấy và nên dùng không phải đăng tin co tana kia cho tới bài tới mà có phong của mình rồi bài chào tam bài hiếp bàn tao lâu lâu miền bàn xây là cái mình thử bóc bãi bắn đi phong kia thì nhai cái nha ta mặt mà lập đăng vật lắm mình thì từ nhai khiến người mình được bỏ bài bẩn sẽ cuốn bên này mình khâu cho tới nhung mà như tao lọt một bên tháp phải đem bàn bằng riêng tế được bài bẩn nữa phải ở miền tây ở miền nông vì này bỏ phải thì ở miền nông của đề cao bỏ phải thế còn gì từ bờ đường chết tận na gì từ bờ đường bờ dồ kia cài đường bờ cha gì từ bờ đường bộ cô đầy cô bộ chia nông một cô bộ chia tế tập năng tế đường p và lia đường ngày khai đường cầm nọ đòi vật thô đó bỏ cam bị thế nó miền tây phải hiện tại à nó dương đại chúng một luôn dương luôn dương thôi ý sợ như rồng khan vậy, để ôm tập này, nhôm nè châu rô mơ nhôm ai xua bản nhôm nhôm đại chuột từ non thầm niêm thầm lo bỏ đồn ta nhôm nè, một sản thể để con dây giăng vĩnh đồn ta cái na prap mò than chơi cho, nhôm ai đánh đào người tham ăn bản, nhôm do đồn ta bao nhôm, ta đồn ta tham ấy là lời dương chơi cái này pro đường pì nấy đồn ta bắc ca ta, là vì dương nè cày cày dương trơ sa rơ đấy nè, ụ thọ thay nhôm luôn nơi chỉ mùi mai ơi giăng, mẹ ơi nhôm điểm sạp tới quạt đam câu nè. Mày nó miền cầm nọ mà bảo này cái luyện trang nó tục vui đọt nam đại bạc câu đi à lỡ chỉ là bỏ máy này câu này chỉ tia giết à nó chỉ mồi đọt câu này thì giờ từ bên đây quạt sập tới nhung thay bà quạt ao dương của phần mày nó phần này dương từ sao mưa mưa đây này mày anh ao say bà mưa tới khinh ai mùi để quạt tục ao nó dương trời dương mưa nó thích miền cà la miền bình piêng ấy thế ai nó miền cay miền ấy ọt miền ai cà la đấy miền phù vậy nên nó ngọt giang hỏi nó còn lưng mà từ chung mưa đấy cụ bao liền về hà thay bàn dương pịa gật thà vì lo hai trăm pịa bà bây nay đồn ta để quật bà sòn máu men thay tao bỏ đồn ta tao xa thì flash khuôn cái dây thà bạch chồ lên giống với thà ai tao bỏ đồn ta ai tao đồn ta máu dương tao tao xa nãy nam bạt bỏ đồn ta nó chua đây hot score cuốn đồn ta biết tới chẳng thử họ đồn ta bà sòn lấy anh chơi tới giờ tôi chồng à rẻ nẹ ta bay xây châu rộp chuẩn rộp ấy giống trẻ châu được nhưng ta xa rơ mơ này có một đo xa mày nên nó tì nơi ta chuồn à rẹ nẹ ta mà lên chứ nơi ta bẹt đông mò ta bẹt đam chê chứ bởi dương xa cả cài mơ tôi khinh tha tỷ viện biên phải giao chứ phóng khát tôi gặp khát về vấn lý ở thay thân ô tiết ở đằng tơ đằng bay ấy bộ bà hai sấy thơn châu là rẽ đằng bay sấy chân anh đo là ná hơi bị trời tam cho bạp cam phò thế vì cao của sol men ót người đối với chị ta nòm từ lọp lọp thế nhưng xa rơ mơ tôi khinh tha ót cá cá có bọt cháu anh chị mình thằng mấy giờ là bọn mình vào phá anh ta chỉ là do bọn đồn ta nhôm sạc cật mưa và sân chỉ mai ở nhôm và sọt ai mà gặp play hay miền bùa vây đây nên nồng nhôm cật thầy do máu vẹt liềm này thế bọn mai ở anh cũng sao rơi mưa sao còn thật lớn máu vẹt vậm mà bùa chắc đa ba ngọt mà tại sao rơi mưa đây nè tại từ chụp mưa đấy đừng bùa play đi bọn đồn ta na cua do cho na cua bọn cháu bọn cháu đập về bùa play đi thằng mấy đây kề bằng cát máu bao sầm lăng tới khơi miền với giáo cua tới giáo bùa play đi na đây bằng cát thôi miền bị tròn tròn nơi sầm phòn đập hiệp vì thà thôi mình nuôi sao mà kỳ khnhiên làm bay cao sợ bay làm bay phep sao mà kỳ làm bay chia cà bắt đầu chấm nét đắng nè bộ bay này khác bắt đầu chia chấm nét đắng bắt đầu được cà cất chỉ có tệ lo lo chứ nhưng cua từ giàu này tôi là bỏ chuồn chết với từ giàu này bỏ bỏ được thế thì những ai chấm lo mà đấy mình được khâu sấy từ bậc cảnh há bỏ đồ thế thì cũng non chôn mâu mà dưỡng cháu này bộ phụ này ở đâu bỏ đây nhung sao mới được bộ qua tùy gạo này chứ tam bộ quạt bộ quạt tùy gà lắm còn là bớt thế việt đa chỉ gặp pal là tam bớt thế xây dựng vì từ lục lôi bớt thế kê bớt thế xa rồi mưa bớt thế nam miền cầm miền xa
មានប្រយោជន៍ប្រពៃអីប្រពៃនៃវត្ថុបុរាណស្អីណាស្អីណាក៏ដោយភូមិសាស្ត្រប្រទេសណាក៏ដោយវាតាមទៅរករើមកទៅយករបស់ណាល្អល្អវិជ្ជាយកទាំងអស់ពួកនោះវាមិនដាច់ចេះប្រកាន់ថាអេយើងពួកព័រទុយហ្គាល់កុំទៅយកពួកអាស៊ីកុំទៅយកពួកអារ៉ាប់ពួកអាហ្វ្រិកឧទាហរណ៍ថាយើងពួកស្អីពួកអឺរ៉ុបយើងកុំទៅប៉ះពាល់ពួកនោះកុំនាំរបស់វាចូលមកអត់ទេពួកនោះវាប្រកែកប្រមូលណាដោយពួកបារាំងខ្ញុំគាត់មើលវាមកស្រុកខ្មែរយើងវាដាច់ប្រកាន់ហើយពួកនេះពួកអាស៊ីវិញអាចនឹងពួកអឺរ៉ុបអត់ទេវាចូលស្រុកខ្មែរវាមកយកអស់ស្អីណាល្អល្អកំពីក្បួនសាសមាសប្រាក់លុយកាក់ទំនៀមទម្លាប់ល្អណាវាយកតលេងវត្ថុបុរាណចំណាយយើងម៉ែឪយើងចងក្បិនយើងត្រូវចងក្បិនសម័យនេះនៅចងក្បិនទៀតក៏អាចវាចេញថ្មីថ្មីខ្ញុំនៅចងក្បិនស្លៀកចងពងទៀតហើយអឺយ៉ាប់យ៉ាប់មែនទេអាត្មាចង់និយាយថាអ្វីណាថ្មីដែលមានប្រយោជន៍ទេយកទៅកុំចេះតែទុកកុំចេះតែកើតនៅមជ្ឈដ្ឋិថាមិនត្រូវយកទេហើយអ្វីណាដែលជាចាស់ចាស់របស់ចាស់ហ្នឹងក៏មិនមែនថាត្រូវតែរសាទេយើងមនុស្សថ្មីយើងរស់នៅក្នុងផែនភាពបច្ចុប្បន្នអាណាគួរយកអាណាគួរបត់ចោលបាច់លើយើងទៅកូនចៅយើងចំនួនក្រោយក៏វាធ្វើយ៉ាងនេះទេដូនតាអញធ្វើយ៉ាងនេះហ្នឹងអាណាគួរគាត់យកអាណាមិនគួរគាត់បត់ចោលអញក៏ធ្វើយ៉ាងនេះរស់នៅយ៉ាងមិនបានភ្លឺស្វាងមើលយមចេះតែដាក់សម្ពាធខ្លួនឯងថាត្រូវតែអញ្ចេះត្រូវតែអញ្ចោះកើតមកប្របីនៃដូនតារុំគាត់ចិត្តត្រូវតែធ្វើតាមគាត់ចប់ហើយនឹងទៅធ្វើតាមមនុស្សសម័យអង្គរគេស្លៀកចងក្បិនគេពាក់អាវផងគេទុកសក់នេះដល់ទេមកប្រងទុកសក់បួងអញ្ចឹងហើយប្រងមកកំពុងមានកោអត់មានកក់អត់មានថែសក់ថែអីទេគេបើកោតប៊ូមកគ្រូនៅតែចងពងលែងអញ្ចឹងមិនប្រងកាន់លំពេងដើរតាមខ្នល់អីស្ពីស្នាស្ពីព្រួយអញ្ចឹងឯងយីយ៉ាប់យ៉ាប់ខ្លះទៅចាក់សាក់គេថាគេនឹងចាក់សាក់គេថាគេជាអ្នកដឹងគុណដូនតាដូនតាបន្សល់សាក់គេចាក់សាក់ដូចបិសាចពេញមកខ្លួនពេញមុខហ្នឹងឯងស្អីចូលអ្នកមិនចាក់សាក់គេមិនដឹងគុណម៉ែឪមិនគេតែមានមានជ្រុលមែនតើខ្លះទៅលោតាគេចេះគេថាសម័យនេះសម័យកុំព្យូទ័រទៅហើយគេប្រឡែងចោលរបស់ដូនតាអស់នៅគេទៅធ្វើតាមអឺរ៉ុបពួកតារាចម្រៀងខ្លះគេស្លៀកត្រឹមតលៀនគេរួមបកាច់បកិនអញ្ញាអញួរគេថាសម័យនេះទៅហើយយើងទៅគិតអីរឿងរួមទុំអីទៀតគេដល់ណាដល់ណីហើយអាឃើញគេបកាច់នោះឯងបកាច់តាមគេទៅថោកទៀតទៅអញ្ចឹងទៅអត់មានយល់កាយទៅភាគច្រើនស្រីទៀតមិនប្រុសនឹងអាមិនគាត់តារាចម្រៀងស្អីនៅរួមឯមុនគេទេដេគ្រប់របស់គ្នាក្នុងខាងភ្លើចុងខាងដាច់កលោះឯនៅខាងជាប់ភក់ឡើងមរួចឯនៅខាងជ្រោះដាច់កលោះទៅបាត់ទៅតើនៅកដាលកដាលយកអ្វីណាគួរកដាលដែរអាណាមគួរក៏បត់ចោលណាគួរយកអត់មែនទៅជ្រុលជ្រុលចឹងឯងតើសងមួយវត្តគិតដូចកូនចាស់ទេគិតដូចគ្នាទេខ្ញុំមានណាគិតដូចគ្នាខ្ញុំលោកដូចអាត្មាអាត្មាមិនដូចលោកវល់ទុំដូនតាជឿតាមពាក្យអាចារ្យនឹងព្រះសង្ឃទេសនាក្មេងចំនួនក្រោយស្ដាប់តាមពាក្យម៉ែឪខ្ញុំចង់សួរអីខ្ញុំខ្ញុំអាចនិយាយបានតើអាត្មាមិនបិទបាំងទេរឿងការនិយាយនឹងដេញដោលបានតើដេញដោលមកសេរីអត់មែនថានិយាយយ៉ាងហោចត្រូវតែអញ្ចឹងទេខ្ញុំអាចដេញដោលបានតើអត់តែនិយាយមានហេតុផលមកមិនមកកុំតន់ជេគេបាជេខ្ញុំនិយាយនេះសិនអាត្មាមិនបិសាចទេមានយមខ្លះគាត់ក្តៅកាហាយយើងពីមុនហ្នឹងគាត់ឌឺដងឌឺដងនឹងនិយាយពីរឿងបាយបិណ្ឌពួកខ្ញុំព្រឹកមិញគួយគួយលេងគាត់តែមកលេងហើយគាត់និយាយពីរឿងបាយបិណ្ឌគាត់សួរពីរឿងវត្តដីគុណមិនដែរមិនដែរមិនខុសមិនត្រូវនឹកឃើញហើយនិយាយហ្មងទេអញ្ចឹងគាត់បាននិយាយម្ដងហើយកូនណាសុំសួរបុយហើយជួយបកស្រាយឲ្យបានយល់ផងចិនយួនជប៉ុនកូរ៉េនេប៉ាល់ស្រីលង្កាឥណ្ឌាហ្វីលីពីនឡាវភូមាថៃជាប្រទេសកាន់ពុទ្ធសាសនាទាំង11ប្រទេសអត់មានប្រែទេហើយដល់វ័យប្រែតមានតែស្រុកខ្មែរខ្ញុំសួរចង់អេសក្បាលមកសំដួលល្អមែនខ្ញុំប្រែតមានតែខ្ញុំខ្ញុំស្មានបាននិយាយតើថាប្រែតមាន4ណាប្រទេសណាដែលមានប្រែតប្រែតពួកទី1គឺពួកអ្នកក្រដូចឥណ្ឌាគេថាឥណ្ឌាណាព្រឹកឡើងក្មេងស្រីក្មេងដែលមាន AC ដែលមាន AC សោះ
អត់ដឹងថាមានអីត្រូវស៊ីចំនួន14លាននាក់ក្នុងមួយព្រឹកដែលក្រោកឡើងហើយមិនដឹងថាបានអីត្រូវស៊ីប្រហែលជា14លានជាប្រហែលខ្មែរយើងរាប់ប្រែតខ្ញុំថាអត់ប្រែតមិនអានោះគេហៅប្រែតមកវិញយើងស្គាល់ប្រែតប្រែតមានណាឥណ្ឌាក៏មានឡាវក្បៃគោក្តីភូមាក៏សបោដែរខ្មែរយើងក៏សបោដែរប្រែតដល់ពេលប្រែតពួកទី2ពួកកេងប្របាញ់ប្រែតយកទឹកប្រែតយកដីប្រែតលុបកោះលុបបឹងមានសីមិនគ្រប់គ្រាន់ទេយករបស់គេម្លេះអាត្មាជាឆ្ងល់ហ៊ុនគាត់មកពីគាត់មានបញ្យលពេលខ្លះទៅគួរខឹងគួរខឹងដែរពេលដល់ពិចារណាពេលថាទៅគួរសង្វេគញោមសាក់ពិនិត្យរាងកាយរបស់ញោមជាលោកក៏ដោយជាខွာក៏ដោយពោះរបស់ញោមប៉ុណ្ណឹងញោមស៊ីបាយហ្មងពោះរបស់ញោមហ្នឹងណាអ្នកដោះក្បាលពោះស៊ីបាយ3ចានអ្នកដោះក្បាលពោះស៊ីបាយ1ចានជួសម្ដងដូចតែគ្នាផឹកទឹក3លីត្រ4លីត្របន្ថែមដោយគ្រឿងផ្សេងផ្សេងពួកបង្អែមពួកចំណីវាមិនត្រូវការប្រមាណទេបើជាអ្នកបួសប្រសាមពតអនុញ្ញាតឲ្យឆាន់ទៅ2ពេលនឹងទៅព្រឹកហើយនឹងថ្ងៃក៏រស់បានដែរហើយសម្ពតខោអាវតែប៉ុណ្្នឹងទៅរាងកាយវាទៀមទាតែប៉ុណ្្នឹងទេតាមធម្មជាតិរបស់វាវាមិនទៀមទាលើសពីហ្នឹងឯណាកុំឲ្យតែមានខ្យល់មានភ្លៀងមុខខំអីទៅមានកត់ជ្រើកមកប៉ុណ្្នឹងបានដែររាងកាយណាប៉ុន្តែគ្រប់យ៉ាងដែលយើងបន្ថែមទៅឲ្យវាហ្នឹងសិតតែរឿងផ្លូវចិត្តទេតនហាវាបន្ថែមមកទៅឲ្យញោមមានស៊ីមានចាយប៉ុណ្្នឹងហើយទៅរយទៀតឡានក៏មានជីបណាងបច្ចេកគ្នាសិតតែរាប់ម៉ឺនដុល្លារលុយក៏មានចាយបាយក៏មានស៊ីមានមាសមានពាក់គ្រប់គ្រាន់បើសិនតែគាត់យកតែមួយល្មមមួយល្មមណាហើយគាត់អញខ្ជិលហ្នឹងហត់ប្រឡែងឲ្យគេទៅហ្មងដឹងឲ្យអីណាពេកទេបើគេសុបាយផងអញសុបាយផងបែរសុបាយចឹងសុបាយរួមគ្នាឃើញគេសុបាយអញក៏សុបាយដែរខ្ញុំធម្មតាសុបាយតែឯងមិនសុបាយទេដូចថាអ្នកខាងខាងក្បែរផ្ទះខ្ញុំខំប្រឹងរកស៊ីជីជន់អ្នកភូមិក្រលហាមលហាមគ្រប់គ្នាម្នាក់មុខស្វិតតែក្រៀមចំណែកញោមនោះផ្ទះវីឡា10ជាន់តែឯងដបងលិចក្បាលហើយខ្ញុំទៅសុបាយមួយណាខ្ញុំមានស៊ីចុកខ្ញុំទៅសុបាយណាស៊ីហើយទៅជុះប្រគុណសុបាយតែបើអ្នកស្រុកក្បែរភូមិនឹងគេវាសុបាយដែរនោះគេក៏មានស៊ីមានចុកគ្រប់គ្រាន់ញ៉ាំញ៉ែមហើយញោមក៏មានជាងគេទៀតញោមមិនក្រជាងគេប៉ុន្តែគេសុបាយដែរខ្ញុំបើលេងគេសុបាយនោះសុបាយទាំងអស់គ្នាបានសុបាយញោមសុបាយតែឯងអត់សុបាយទេណាខ្ញុំសាក់គិតមើលតែឯងអត់សុបាយទេខ្ញុំទៅធ្វើមិនតែឯងសុបាយពិភពលោកញោមមានលុយវល់កប៉ាល់កប់ពពកហើយខ្ញុំទៅធ្វើខ្ញុំទៅនៅក្នុងទីណាសុបាយម្នាក់ឯងជីកកប៉ាល់ហោះម្នាក់ឯងម្នាក់ឯង10គ្រឿងខ្ញុំទៅណាឲ្យសុបាយទៅនៅកោះណាទៅនៅឋានបច្ច័នឯណាឲ្យសុបាយតោះតើមានគេខាងខាងវិសបាយដែរណាតោះបរិយាខាងក្រៅវិសបាយដែរបានឯងវិសបាយប៉ុន្តែពេលយើងខំប្រឹងរកស៊ីជីជន់គេនឹងរត់ចោលស្រុកអស់ក្តៅក្ហាយពេញទឹកពេញដីមុខក្រៀមក្រៀមហើយឯងតែ3 4គ្រាប់គ្នាឯងសុបាយស្អីស៊ីជុះទីជុះសុបាយស្អីចាំឲ្យគេសុបាយផងទៅតែគាត់មិនគិតយ៉ាងហាប្រែតទី2មានអត់ខ្ញុំប្រទេសណាអត់មានហ្វីលីពីនខ្វះអីក៏ក្តីខ្មែរយើងក៏សបោដែរនឹងប្រែតទី2មិនមែនអត់ទេខ្ញុំតែឃើញណាចំណាយប្រែតពួកទី3គឺពួកអ្នកស្លាប់ទៅអ្នកណាដែលបែកធ្លាយខានទៅបើលេខថាបេតៈបបៈហ្នឹងប្រែថាប្រាសចៈអ៊ីតៈហ្នឹងប្រែថាទៅប្រាសចៈខានហើយគឺកបតចោលអាចាស់បែកធ្លាយទៅបាត់ហើយគេថាបេតៈប្រសិនបើកំណើតនៅទៅមានការកើតឡើងថ្មីបុគ្គលអ្នករលឹកឃើញឧបការៈគុណធ្លាប់នៅរួមមួយគ្នាទេធ្វើស្ដីល្អដើម្បីឲ្យអ្នកនោះត្រេកអរផងអញ្ចឹងបើញោមធ្វើស្ដីល្អញោមប្រាប់អាត្មាអាត្មាប្រាប់ញោមគឺពួកអ្នកកើតរួចហើយមិនមែនខ្មោចទេពួកនឹងឯងបានមានតិចចេះស្ដាប់ហើយមានមាត់ជាអនុមោទនាមានចិត្តចេះត្រេកអរហ្នឹងថាតាបេតៈពុទី3នៅពេលបេតៈពុទី4ពួកប្រែតមែនអានោះនឹងនៅណានេះបាច់ដបុលទេខ្ញុំចេះស៊ីបាយទេខ្ញុំក៏វត្តចោលតាមពាខាតអត់ប្រយោជន៍ខ្ញុំធ្វើទៅបន់ទៅទៅបើខ្ញុំធ្វើបន់ចែករំលែកទៅដល់អ្នកនៅរស់ណាចេះត្រេកអរទៅស្ដីលររបស់ខ្ញុំប៉ុណ្ណោះខ្ញុំធ្វើអីក៏ដោយក៏អាចចែករំលែកស្ដីលរបានដែរខ្ញុំជួយដល់សង្គមខ្ញុំជួយអ្នកណាជួយបុគ្គលក្តីជួយមនុស្សច្រើនក្តីជួយទៅក្នុងអង្គការណាក៏ដោយជួយនានាផ្ទាល់ដល់ខ្ញុំយករឿងនឹងទៅប្រាប់គេទៅល្អបាត់ហើយគេចេះត្រេកអរល្អទាំងអស់គ្នានៅគេថាប្រែតដែរមានតែខ្ញុំមិនខ្ញុំថាមឃើញប៉ុន្តែប្រទេសផ្សេងផ្សេងនោះគេមិនដាច់កត់សម្គាល់ប្រទេសណាដែលគេមិនដាច់ចាប់អារម្មណ៍រឿងបោះបាយបានឧបរាជជាគេបានបង្កើតកម្មវិធីហ្នឹងក៏គេមិនដាច់ដឹកដល់ប្រែតទេប៉ុន្តែប្រែតមានដូចគ្នាគ្មានទីណាអត់ប្រែតទេគាត់ថាយើងមិនចាប់អារម្មណ៍ដូចអឺរ៉ុបក៏មានអាមេរិកក៏មានអាមេរិកមិនអត់ប្រែតប្រែតដូចតែយើងនោះណាប៉ុន្តែគេមិនដាច់លើថាប្រែតនឹងស្អីផងគេតែចាប់អារម្មណ៍ប៉ុន្តែប្រែតនៅជាមួយគេហ្នឹងហើយនៅពេញទឹកពេញដីហ្នឹងប៉ុន្តែយើងនេះវាជាប់ទៅក្នុងរឿងប្រែតហ្នឹងច្រើនហើយឬប្រែតហ្នឹងទៅក្នុងគម្ពីរពុទ្ធសាសនាផងទៅក្នុងប្រវត្តិរបស់ដូនតាយើងផងទៅវាលើតែប្រែតប្រែតហ្នឹងអាសំគេស្មូតរាល់តែឆ្នាំផងទៅណាណាក៏ធ្លាប់ឮរឿងប្រែតដែរនៅដូចគុនថា
ប្រែតប្រែតពេតបាលីប្រែតថាអ្នកស្លាប់ហើយណាទៀនបឧបសគ្គឥធិតអិគមនេក្នុងអត្តតើតបច្ច័យទៅជាអ៊ីតោអ៊ីតោនឹងបៈទៅជាពេតោទៅប្រែថាអ្នកប្រកាច់ទៅបាត់ហើយអ្នកលះចោលនៅខណ្ឌ5គេថាប្រែតនោះក៏យើងក៏ប្រែតដែរយកម៉ែឪរបស់ញោមដែលស្លាប់ទៅហៅថាប្រែតថាអញ្ចឹងមកថាគាត់ជេរគាត់ទៀតម៉ែនេះញោមញ៉ែញោមបានយល់ហ្នឹងមិនហៅមិនប្រែតខុសទៀតទេសំដៅយកអ្នកបែកធ្លាយខណ្ឌគេហៅថាប្រែតអញ្ចឹងវាមានប៉ិតអញ្ចឹងញោមគាត់ថាយើងមិនដែរចាប់អារម្មណ៍ប្រទេសណាក៏មានដែរញោមសួរទេវែងដល់ណាមើលសិនសូមសួរមួយតើបោះបាយបិណ្ឌបានប្រយោជន៍ឬអត់បានដល់លោកឆាន់បើញោមយកអូញោមសួរបោះបាយបិណ្ឌណាស្មាឆ្លោះច្រឡំណាមិនរាប់បានទេបោះបាយបិណ្ឌអត់ទេបោះបាយបិណ្ឌបានខាតអង្គខាតបាយប្រឡាក់ពហិយហើយប្រែសៀតកើតទៀតបើញោមយកអង្គនោះតាមស្មាថានោះញោមដូចថាដោះវាមិនទាន់បានទេស្រុកកណាវាអញ្ចឹងទៅហើយត្រឡប់គាត់ដល់រដូវនោះបើមិនឲ្យគាត់ភ្ញាក់ប្រយុទ្ធទៅវត្តទេប្រកាច់យ៉ាងណាឈប់យកបាយទៅបោះទៅបាក់អះយកអង្គវិញអាណាហួយទៅរកបាយតាណាទៅបោះប្រឡាក់លោកលោកលោកយកអង្គម្នាក់មកប៉ុងទៅដាក់ចាន់ដែកនោះដល់ពេលចេញវសាជាប់កម្មវិធីដាក់បិណ្ឌហើយតាតានឹងចាណាមើលអ្នកស្រុកណាក្រក្រទៅចៃគាត់ទៅម្នាក់ក្លាស់អីម្នាក់ក្លាស់អីទៅពួកនេះបានស៊ីផ្ទាល់ផ្ទាល់ប្រយោជន៍ហើយការដែលយើងឲ្យទៅដោយការយល់អញ្ចឹងថាអង្គបអញយកទៅមានអត់ប្រយោជន៍គឺយកទៅដោយឲ្យពួកអ្នកក្រពេលគេជាប់កម្មវិធីគេយកពួកអ្នកក្រញោមទៅទៅដូចចិត្តបត់មកមានប្របាក់អីវិញក៏មកកំប៉ុងសោះគេផងឯងផងអញយកទៅបានចាំអ្នកក្រពី3ភូមិដែរតើពី3គ្រួសារដែរតើញោមក្រោកទៅបែបនោះអត់ប្រយោជន៍ទេក៏បងញោមមិនខាតទេតែបើញោមយកបាយទៅបោះទៅទីមួយមិនឆាតថេយល់ដល់ប្រែមកដើររឹសស៊ីមិនឆាតថេគិតតែរឿងខុសខុសរាល់ថ្ងៃមិនសមរហូតហើយក៏បាយរបស់ញោមអត់ប្រយោជន៍ទៀតវាចង្រៃទៅប្រឡាក់វត្តទៀតភូមិអាត្មាមានទេណ៎ដែរណ៎មានបោះបាយបាននេះទេគេដឹងតើលោកបញ្ញាលោកប្រាប់ថាលោកបញ្យលតើតាតាគាត់បញ្យលបាទតាតាខ្លះនិយាយបានទេក្បាលរឹងណាយើងក្មេងជាងគាត់ទេថាទៅនិយាយពយល់គាត់អីគាត់ចេះមរាយអីទៀតគាត់ថាឯងញ៉េះឯងយកអីណានេះចេះដឹងអីគេទៅតាផ្លូវហ្នឹងម៉ែយើងជឿចិត្តតែសម្លាប់គ្នារឿងឯងចេះឯងក្មេងអញចាស់កុំចេះដឹងសម្លាប់អាហ្នឹងភាសាហ្នឹងឲ្យគេនិយាយទេម៉ែយើងប្រកែណារឿងនិយាយគេតែគេនិយាយវិញបានទេអ្នកខ្លះប្រកែតែនិយាយគេគេនិយាយវិញមិនបានទេនិយាយគេនោះនិយាយពីនិយាយដល់ពេលគេនិយាយវិញក្តៅទៅនិយាយបានទេកណាសូមមកសការបងកណាសូមសួរមួយដែលត្រូវលើកមកសួរនៅពេលនេះតើសេនាសនៈបើឧបាសកបាសិកាបានសាងឡើងហើយស្រាប់តែមានការរុះរើចេញតែបុណ្យកុសលដែលឧបាសកបាសិកាដែលបានសាងនេះនៅតែបានបុណ្យឬទេគាត់ទៅលើញោមសួរនេះសង្វេកដល់ញោមឬមានហេតុភេទយ៉ាងណាសម្រាប់បកស្រាយតាមវាអញ្ចេះញោមត្រូវស្គាល់រឿងប៉ុនតើណាបើញោមសួរអញ្ចឹងអាត្មាយល់ថាញោមអត់ស្គាល់ប៉ុនរឿងប៉ុននោះតាក់តងផ្លូវចិត្តឲ្យអាត្មានិយាយខ្លីពេលណាដែលញោមចោលភ្នែកទៅមើលតាមវត្តញោមឃើញថាអូភិក្ខុសាមណេរក្នុងវត្តហ្នឹងលោកបួសលោកចង់ប្រតិបត្តិធម៌តែអត់មានអីជ្រោកគឺថាលោកវាច្រើនភ្លៀងមកវាចេះតលិចញោមអាណិតគេញោមឃើញលោកអាណិតលោកដល់ហើយដល់ពេលញោមអាណិតលោកញោមយកលុយរបស់ញោមទៅកសាងសេនាសនៈឲ្យលោកនៅព្រោះអាណិតលោកចង់ឲ្យលោកជ្រោកអាត្រង់ចិត្តញោមចង់ឲ្យលោកជ្រើងគេហៅចិត្តបន់ចិត្តសង្គ្រោះហើយតើវាកើតរួចហើយកើតអីចិត្តហ្នឹងវាអត់ទៀងទេសង្ខារហ្នឹងតើវាកើតចិត្តនឹងរួចហើយបន្ទាប់ពីហ្នឹងរត់បាត់ទៅអត់មានសល់អីទៀតទេប៉ុន្តែចិត្តបន់កើតរួចឯណាដោយញោមហិតផ្កាអញ្ចឹងញោមបេះផ្កាកឡាបញោមចិត្តកាយញោមបេះមកញោមហិតគ្រូបទៅគ្រាន់ហិតរួចហើយក្អូបហើយហើយអត់មានថាក្អូបរួចថ្ងៃក្រោយលែងក្អូបអត់ទេក្អូបរួចហើយដាំងក្លិនរួចទៅដាំងទៅវាក្អូបសบายចិត្តនោះញោមហិតទៅវាសบายចិត្តវាមិនបានអីចូលច្រមុះទេបានវាសុបាយចិត្តរួចហើយបន្ទាប់ពីហាត់ហើយផ្កាហ្នឹងយកកបាត់ចោលណាកបាត់ចោលពួកវារួចហើយមានអីទៀតចង់វាសពូនទៅវាទៅណាដាណាជន់ដាញ់ហាត់រួចទៅដឹងថាក្អូបរួចទៅអញ្ចឹងញោមចង់ជួយគេអាចិតចង់ជួយគេនោះណាពេលដែលញោមករណាចំពោះលោកនោះអាណិតចំពោះលោកថាចិត្តបន់របស់ញោមហើយញោមឲ្យទៅហ្នឹងគេថាកាត់បងនេះក្តីកំណាញ់អ្វីណាដែលយើងមានយើងហ៊ានឲ្យគេទាំងមិនស្ដាយនោះមិនចង់បាក់នេះវិញថាចិត្តបន់អាត្រង់គាត់ដែលធ្វើទៅហើយនឹងភ្លើងឆេះក្តីលោករុះរើក្តីថ្ងៃក្រោយទៅវាចាស់ទៅលោករើឬថាធ្វើខុសប្លង់លោករើលោកត្រូវការលោកទៅលោករើអាណាយោតនាយោទៅអត់ដឹងមែនអាត្មាថាងអាណាយោតនាយោទៅអត់ខ្វល់ខ្វាយអត់រកខុសត្រូវមែនទេចង់និយាយថាទោះជាគេយោតនាក្តីហើយញោមមានចិត្តប៉ុនរួយតើមែនទេ
តាបនរបស់ញោមវាសាក់បាត់ទៅណាវិញដូចញោមហាត់ផ្កាយនេះញោមចូលចិត្តផ្កាយញោមយកមកហាត់រួចហើយដឹងតែផ្កានឹងក្អោបឯងដឹងញោមសុបាយចិត្តទេពេលហាត់ផ្កាហើយសុបាយសុបាយរួចតើក្អោបរួចតើអត់មានអីត្រូវអត់មានអីត្រូវគិតគូរទៀតហ្នឹងក្អោបរួចហើយសុបាយរួចហើយគ្រាន់ក្អោបហើយសុបាយហើយរលត់ដល់ចប់ហើយចិត្តបនដូចគ្នាដែរគ្រាន់តែញោមមានចិត្តករណាគេនោះជាមហាកុសលតែវាកើតរួចហើយវាបាត់ទៅវិញបាត់តែប៉ុណ្ណឹងប្រព្រឹត្តទៅជាតួសង្ខារដើម្បីកតទៅជាកំណើតក្នុងភពតទៅចាំកៀងគេវាយហើយខ្ញុំបាយកៀងឡើងឆាន់រឿងនេះចាក់ស្ដែងគិតឃើញតាខ្ញុំខ្ញុំសាក់គិតមើលខ្ញុំហិតផ្កាហើយក្អោបបន្ទាប់ពីក្អោបហើយសុបាយចិត្តសុបាយចិត្តហើយបើសិនផ្កាគេយកទៅជីកទៅជន់គេយកទៅអីក៏ដោយខ្ញុំអាចនិយាយថាខ្ញុំអត់សុបាយចិត្តសោះខ្ញុំមកលេងក្អោបបាត់បាត់ការក្អោបអត់ទេក្អោបរួចតាដូចគ្នាខ្ញុំចង់ជួយគេចិត្តបននៅនឹងតាមិនបននឹងជាបារមីស្អីធ្វើសេនាសនាសពនៅតោងឯងនៅតាមកាយនៅតាមអីតាមឧបធម្មយើងឲ្យមានសេរីសួស្តីសពថ្ងៃណាមួយសេនាសនាគេទំតិចអស់ទៅសពនៅវារត់អស់លេងអត់មែនចង់ទេបនអត់តាក់តោងអីរឿងបារមីរឿងរិទ្ធអីមកពីក្រៅទេគឺនៅផ្លូវចិត្តរបស់ខ្ញុំពេលណាខ្ញុំធ្វើបនច្រើនចិត្តរត់ទៅតូនចិត្តណិតគេរត់ទៅច្រើនអានឿយណែរត់ទៅច្រើនអាសង្វេរត់ទៅច្រើនអាសដោរត់ទៅមានអាចិត្តល្អចិត្តតូនរត់ទៅច្រើនហ្នឹងគេថាចិត្តបនធ្វើច្រើននៅចិត្តរត់តូនអានោះវាមានក្នុងសន្តានរបស់ខ្ញុំហ្នឹងណាវាបាត់បាត់ទៅណាទេវាកើតរួចហើយវាត្រូវជាបនកុសលចាត់ចែងភពកំណើតយ៉ាងម៉េចវាត្រូវមានដល់តួសង្ខារនោះអត់មានត្រូវលុបទៅវិញទេខ្ញុំស្ដាប់បានណាខ្ញុំខ្លាចបាត់បនមែនយាយតាគាត់យ៉ាងតាយាយតាគាត់មកគូជាងគាត់ថាគាត់បានបនគូរូបដល់ពេលអារូបរបស់គាត់នឹងគេមិនបានគូបាត់ផ្លងបាត់អីគាត់មកឈួបកាយគ្នាគាត់ថាបនគាត់ដល់សាបធ្វើយ៉ាងបនគេថយចុះគឺបនថយចុះបើសិនជាបនវិញវាចេះថយចុះកើតដែរចូលសួរព្រះអង្គមួយតើប្រសងកាន់លុយបានអត់ប្របាក់បន្តិចខ្ញុំសួររឿងចាំបានប៉ុញខ្ញុំអាត្មាលេងឆ្លើយហើយចម្លើយឆ្លើយតែញោមមួយពួកដល់ម៉ោងហើយញោមបាច់សួរទៀតរឿងលោកកាន់លុយនិយាយតាមវិន័យអាត្មាមិននិយាយការពារខ្លួននិយាយការពារអង្គណាទេគឺអត់បានទេមាសប្រាក់កាតខាបណៈពួកណាដែលចាយបានទៅបីតែធ្វើពីអីក៏ដោយកដាស់ក៏ដោយធ្វើពីធៀងថ្នោតធ្វើពីស្លឹកដូងធ្វើពីស្ពាន់ធ្វើពីមេឈើធ្វើពីបៀសបកបៀក៏ដោយឲ្យតែគេសន្មតថានេះជាគ្រឿងចាយសម្រាប់ដោះដូរគ្នាគឺភិក្ខុសាមណេរបានចាប់បានតែបើគេប្រគេនដូចថាគេចង់ប្រគេនចីវរបណ្ឌបាតលោកប៉ុណ្ណឹងធ្វើម៉េចវាអត់មានអនុងរោគមិនទាន់អញ្ចឹងគាត់បីចង្អល់ថាណានាគេបើគេសួរថាដូចកូនចុះណានាគេជាវិយាបច្ចៈគឺជាអ្នកអំរើលោកម្ចាស់ណាគេអ្នកជួយខ្វល់ខ្វាយរឿងហ្នឹងអ្នកណាគេជាអ្នកកាន់លុយយើងចង្អល់ថាអ្នកនោះដល់ពេលគេចូលទៅរោគណានោះដាក់លុយឲ្យនោះ 100,000 អញ្ចឹងប្រាប់ថាដូចបងឯងបើលោកត្រូវកាយបើគេលោកផងទិញបើគេលោកផងពេលនោះយើងមានសិទ្ធក្នុងការទាយើងចូលទៅរកញោមនោះថាអាត្មាត្រូវការជីវោប្រាប់គាត់តែប៉ុណ្ណឹងទេបានតែប៉ុណ្ណឹងគាត់ដល់ពេលយើងកាន់ផ្ទាល់ផ្គាល់វាត្រូវអបាត់ចាយទៅគាត់ត្រូវអបាត់គ្រាន់តែថាភិក្ខុអង្គខ្លះលោកកាន់មែនតែលោកបានទៅធ្វើទុច្ចរិតក្នុងសង្គមទេលោកត្រូវការរៀនសូត្រនោះវាតល់ខ្ញុំស្រុកយើងគ្មានអាណាកើតគូឬវិន័យមកវាច្បាប់សងវាអញ្ចឹងគ្មានអាណាកើតគូលោកដល់ពេលលោកត្រូវការរៀនជួយសង្គមលោកអញ្ចឹងលោកកាន់ទៅនឹងធ្វើមិនបាក់ដែរណាគាត់ថាឲ្យលោកជាមនុស្សអក្រក់ពុទ្ធហើយតែមកកាន់ប៉ុណ្ណឹងមែនទេលោកក៏ជាមនុស្សល្អដែរគាត់ថាលោកជំទាស់ទៅក្នុងព្រះវិន័យដោយសារវាអត់មាននារាទំនុកម្ដងលោកវាបាក់យ៉ាងខ្ញុំគុណតំនួនប្រែតកើតឆ្នាំណាតំនួនប្រែតហ្នឹងកើតតាំងពីគេតសេមកហ្នឹងឆ្នាំណាដឹងណាគេអ្នកសេខ្ញុំពួកអាត្មាមិនដែរដឹងអញថាអាត្មាមិនដែរឮប្រែតទួញមិនហ្នឹងដែលលឺប្រែតយំប្រែតទួញមិនផងមិនដឹងណាគេលឺប្រែតយំប្រែតទួញមិនគាត់លឺប្រែតយំមិនម៉ែកូនអើយឪក្លៀនបាយណាស់ដើររកមិនវត្តហើយឃើញទេគាត់ក៏សរសេរទៅមិនដឹងពីថ្ងៃណាមកវិញមិនដឹងដែរតាប៉ុន្តែប្រែតដូចគ្មានដើរទួញអីទេអ្នកប្រែតណាស់ដើរយំនោះមែនទេញោមដែលលឺប្រែតយំមិនមានដឹកគុណអង្គលោកសរសេរថាទម្រួញប្រែតអាត្មាក៏យកទៅផុសតថាដឹកគុណឯងធ្លាប់លឺប្រែតធ្លាប់លឺប្រែតយំប្រែតទួញអីបានថាទម្រួញប្រែតណាប្រែតណាដែលយំដែលទួញឥឡូវធ្វើតែល្អទៅមិនបាច់គិតអីរឿងប្រែតយំប្រែតទួញ
mình đang bị ngày nào tới dùng dây khay tham đang đây đang kỳ tới xe bị ngày nào đấy chúng ta po liên nhôm chạm về cái đó đó màu lại màu dù đấy.